អនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមណែនាំនៅរថយន្តមួយគ្រឿងម៉ាក Kia Morning ផលិតឆ្នាំ05ជាប្រភេទឡានស្អាតពុកម៉ែបងប្អូនឡានអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូរពណ៌អីទេម៉ាស៊ីនប្រអប់លេខជើងក្រោមអីគឺនៅស្អាតម៉ាស៊ីនត្រជាក់អីគឺនៅដំណើរការល្អទាំងអស់ពុកម៉ែបងប្អូនអានេះបញ្ជាក់ពុកម៉ែបងប្អូន Kia Morning ឆ្នាំ05 SLX S Sport ទៀតថ្មីហ៎ពុកម៉ែបងប្អូននេះអានេះ full ពេញពុកម៉ែបងប្អូន ABS ABS ប្រាំងគៀបមុខក្រោយទាំងអស់ប្រាំងគៀបមុខក្រោយអានេះយ៉ាន់យ៉ាន់09 08យ៉ាន់អីលេងឲ្យអស់ហើយចង្គៀងគុជលេងចង្គៀងគុជលេងអីហើយអស់ពុកម៉ែបងប្អូនថ្មីហ៎មួយគ្រឿងនេះចង្គៀងគុជអីលេងឲ្យមួយឆ្ងាញ់កាមេរ៉ា record អី UV អីលេងមកជុំឲ្យអស់តើទឹកអីមានឲ្យអស់ហើយតើទឹកខាងក្នុងលឿងពុកម៉ែបងប្អូនថ្មីហ៎មួយគ្រឿងនេះឡាននៅសនំស៊ីនពុកម៉ែបងប្អូនសនំស៊ីនមញ៉េក៏នៅស៊ីនដែរមញ៉េមញ៉េស៊ីនដល់2ការ៉េកាមេរ៉ា record អីមានឲ្យអស់ហើយពុកម៉ែបងប្អូនសាច់ដែកអីគឺនៅស្អាតសាច់ដែកអត់មានពុកអត់មានច្រេះអីទេថ្មីហ៎មួយគ្រឿងនេះធានាឡានស្អាតឡានអត់ដែលមានប្រវត្តិប៉ះកាត់តស្ងោដូរពណ៌និយាយទៅថ្នាំស៊ីននៅមួយជុំពុកម៉ែបងប្អូនយ៉ាងគៀបមុខក្រោយ ABS ក្លុកកលៀតម៉ាស៊ីនអីស្អាតកាយ៉ៅខ្ចៅខ្យងអីគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនអត់មានបាត់អីអត់មានអីទេនិយាយទៅឡានស្អាតឡានអត់មានបុកអត់មានអីទេខ្លាចតែឡានបុកឡានអីបានវាខូចកាយ៉ៅអានេះគឺកាយ៉ៅអីនៅស្អាតទាំងអស់ក្នុងលឿងក្នុងថ្មីម៉ាស៊ីនប្រអប់លេខជើងក្រោមអីគឺធានាឲ្យមកឆ្ងាញ់ឡាននេះស្អាតណាស់ពុកម៉ែបងប្អូនអើយ តែកាត់បានវាអ្នកប្រើផ្ទាល់ថ្មីហើយលេងជាគៀងគុជលេងអីហាត់អស់ហើយបងប្អូនយកទៅមានត្រូវធ្វើអីទេឡានយកទៅចាក់សាំងជិះមកក្លុកកលៀតម៉ាស៊ីនអីគឺស្អាតថ្មីហើយបងប្អូនអើយយកបងប្អូនបិឆេះម៉ាស៊ីនឲ្យម៉ាស៊ីនឆេះអត់មានញាក់អត់មានញយទេម៉ាស៊ីនឆេះស្ងាត់ល្អសោតេលេឲ្យទៀតសោសោតេលេអីគឺនៅដំណើរការល្អទាំងអស់ស្រួលមួយឆ្ងាញ់និយាយទៅឡាននេះយកទៅគឺអត់មានត្រូវធ្វើអីទៀតទេបាច់ឆាល់បាច់ឆាល់ 19ម៉ោងក្នុងម្ទេសផ្នែកវិទ្យុ អាបអេ កម្ពុជា ជាគៀងគុជអីគឺឲ្យអស់សិនឆេះស្ងាត់ហើយបងប្អូនប្រព័ន្ធភ្លើងអីគឺនៅដំណើរការល្អទាំងអស់ប្រព័ន្ធភ្លើងប្រព័ន្ធភ្លើងម៉ាស៊ីនត្រជាក់ប្រអប់លេខជើងក្រោមអីគឺរត់មួយឆ្ងាញ់និយាយទៅឡាននេះបងបងយកទៅមានតែធ្វើអីទៀតទេឡានបងបងយកទៅចាក់សាំងប្រើហ្មងនេះជាគៀងគុជអីមួយឆ្ងាញ់បងបងអើយ ពន្ធភ្លើងប្រអប់លេខម៉ាស៊ីនត្រជាក់អីគឺធានាឲ្យមកពេញចិត្តទាំងទឹកបាញ់កញ្ចក់ទាំងអីគឺនៅល្អទាំងអស់ថ្មីហ៎បងប្អូនអើយបងបងស្រឡាញ់តាក់ទើបានឡានប្រភេទឡានរៀបចំហើយពុនផ្លូវ25បងអូនបងហើយហើយតែអត់តាមបិទតែវិញបិទហើយថ្មីមួយគ្រឿងនេះជាគៀងគុជអានេះគុជអាល្អទៀតណាគុជនេះលេងចានខ្មៅលេងអីហើយអស់ហើយសំមួយឡានមើលទៅលន់ញែកញែកលន់ខ្សែពៀនបងប្អូនវាអត់មានបញ្ហាអីទេអាហ្នឹងថ្មីហ่ะមួយគ្រឿងនេះពុត UV ហើយមួយជុំ UV មួយជុំទាំងអស់តើទឹកអីគឺលេងរួចរាល់ហើយអស់តើទឹកខាងក្នុងអីថ្មីយ៉ាន់អីគឺនៅថ្មីសបកអីនៅថ្មីសបកនៅខ្ទង់80%សបកបញ្ជាក់បងបងម្ដងទៀតឡាននេះគឺជាប្រភេទ Kia Morning ផលិតឆ្នាំ05 SLX អឺ ABS full ពេញប្រាំងគៀបមុខក្រោយបាទបងបងចាប់អារម្មណ៍នៅរថយន្តមួយគ្រឿងនេះអាចតំណតំណមកខ្ញុំបានលេខនេះបានពុកម៉ែបងនេះលេខលេខនេះគឺមាន Telegram ទាំងអស់ធានាឡានស្អាតឯកសារគ្រប់ឯកសារម្ចាស់ដើមឡាននេះឯកសារម្ចាស់ដើមបងបងឯកសារម្ចាស់ដើមអីមានទាំងអស់បើបងបងចង់កាត់ឈ្មោះអីគឺបានថ្មីអាមួយគ្រឿងនេះ អឺបងមានចំណាប់អារម្មណ៍អីអាចតំណតំណមកខ្ញុំបានលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្រោមបានសូមអរគុណ។